បវរកញ្ញាខ្មែរក្រោមដែលបានចូលរួមប្រកួត MUC ឧបត្ថម្ភធំដោយ Haiso Sky Bar Haiso Sky Bar ខ្យល់អាកាសបរិសុទ្ធអាហារឈ្ងុយឆ្ងាញ់ស័ក្តិសមមនុស្សគ្រប់វ័យក្នុងកម្មវិធីប្រឡង Miss Universe Cambodia ឆ្នាំ2021បវរកញ្ញាម្នាក់ក្នុងចំណោមបវរកញ្ញាជាច្រើនដែលខំតស៊ូគួរឲ្យអាណិតគឺឈុនស្រីនេតនាងជាបេក្ខនារីបវរកញ្ញាខ្មែរកម្ពុជាក្រោមដំបូងគេបង្អស់ដែលបានធ្វើដំណើរឆ្លងកាត់ស្កាត់មកប្រកួតក្នុងកម្មវិធី Miss Universe Cambodia 2021ហើយទទួលបានជ័យលាភី First Runner Up MUC 2021នេះក្នុងវគ្គថប3នាងបាននិយាយបរិយាយអំពីបទពិសោធន៍ដែលនាងធ្លាប់ជួបប្រទះអស់រយៈពេលជាច្រើនឆ្នាំដែលធ្វើឲ្យនាងបាក់ទឹកចិត្តយ៉ាងខ្លាំងដោយសារតែនាងកើតជំងឺមហារីកហើយគ្រូពេទ្យតម្រូវឲ្យកាត់ជើងចោលតែម្ដងប៉ុន្តែជាភ័ព្វសំណាងខ្លាំងណាស់នាងបានជាសះស្បើយពីជំងឺដ៏កាចសាហាវមួយនេះឆ្លងកាត់ជំងឺព្រួយព្រួយនេះវាបានផ្ដល់នូវមេរៀនជីវិតចំពោះនាងជាច្រើនណាស់ដែលធ្វើឲ្យនាងមានការប្រឹងប្រែងព្យាយាមរហូតមកដើរនៅលើវេទិកាជាលក្ខណៈអន្តរជាតិនិងមានប្រជាប្រិយភាពមួយនេះខ្ញុំបាទរំចង់មករាពីផ្កាយញូ